អ្នកដែលចង់ធ្វើប៉ូលីសឧទាហរណ៍ហ្នឹងវាច្រើនហើយជានាំគ្នាព័ត៌មានទេចាំរ៉ាមទេបងប្អូនគ្នាប៉ិនចាំរ៉ាមបែបមិនខុសម៉ានទេអរដ្ឋការមុនថាស្អែកហើយសន្យាឆ្នាំក្រោយបាទខ្ញុំខលមិនបានប៉ិនយកលុយគេឲ្យ 20,000 30,000 10,000 ទៀតចុះបើឆ្នាំក្រោយមិនបានទេនោះបើការប្រឡងនោះវាងាត់ចោលហើយវាធ្លាក់ទៅនោះធ្វើម៉េចឥឡូវនេះអត់មានសិទ្ធិទេណាទោះបីរដ្ឋមន្ត្រីក៏ដោយខ្ញុំអត់មានសិទ្ធិដើម្បីសញ្ញេផ្ដោតរកខណ្ឌឲ្យដោយគ្មានការប្រឡងទេខ្ញុំបានត្រឹមតែមានសិទ្ធិអនុញ្ញាតឲ្យមានសិទ្ធិប្រឡងពីព្រោះដាក់ពាក្យមកជួនអីមិនគ្រប់លក្ខណៈគេឲ្យប្រឡងទេប៉ុន្តែខ្ញុំមានសិទ្ធិតែប៉ុណ្ណឹងខ្ញុំថាអនុញ្ញាតឲ្យចូលប្រឡងឃើញទេខ្វះខាតលក្ខខណ្ឌនៃទីទួចអនុញ្ញាតទៅតែបើប្រឡងមិនជាប់អត់ជាប់ហើយតែថាឲ្យខ្ញុំសម្រេចថាអូខេផ្ដល់ឲ្យចូលប្រឡងខាងទៅអត់រួចព្រោះយើងក្នុងថាត់ក្នុងលើផ្លូវមួយដែលយើងកំណែតម្រង់អញ្ចឹងយើងឈិនឆៃមិនកើតអញ្ចឹងយើងប្រឡងធ្វើអីទុកចិត្តចុចឈ្មោះយកតែម្ដងវាមិនសូវខាតពេលហើយខាតចំណាយថវិកាដើម្បីរៀបចំប្រឡងរៀបចំអីផងនេះអ្នកខ្ញុំក៏ចាប់អារម្មណ៍បញ្ហានេះហើយកំពុងតែយកចិត្តទុកដាក់ដើម្បីកំណែតម្រង់ក៏បានមកយើងហើយវាមានវាមានមិនមែនអត់ទេមន្ត្រីតែត្រូវពីនៃថ្នាក់អនុរដ្ឋលេខាធិការខ្ញុំស្នើទៅសំណើនិយោដកចេញឬដកចេញនឹងដើរសន្យាគេមកតែនិយាយវាហែកគេទេខ្ញុំមិននេះឈ្មោះទេបើគាត់ថានឹងវាជារឿងមួយដែលយើងត្រូវតែអាកាត់ធ្វើបើមិនចឹងទេវាដើរសន្យាលុបអាក្របខណ្ឌហ្នឹងអានេះអត់បានទេអត់បានទេអូយើងកំពុងនឹងកម្ដៅតម្រង់នគរបាលដើម្បីឈានទៅព្រោះមិនអត់មានគុណភាពសក្តិភាពបម្រើប្រជាពលរដ្ឋហើយតលេងរបៀបអញ្ចឹងតែជាពិតទៅគឺថាវាអត់មានសង្ឃឹមថាបានទេបើអ្នកនោះក៏ចេះតែជឿគេអញ្ចឹងទៅណាឲ្យលុយឲ្យកាក់គេអញ្ចឹងទៅបើវាមានបានទេណាព្រោះគាត់នឹងមានលទ្ធភាពអីអ្នកដែលធ្វើការងាររដ្ឋថោបោកគេសុទ្ធមកនេះគឺជាបញ្ហាអញ្ចឹងបានថាណែចំណុចនេះខ្ញុំមិនมันทําไม่ได้ปานก่อนถ้าการประลองประกอบด้วยคุณภาพให้ตําราภาพคือที่อาถานรัฐผลอาจารย์รัฐผลบ้านมาวิลอได้ให้มันแม่นแต่สถาบันณามួយที่จังเยนะจังใช้กรุบสถาบันนั้นก็มีปัญหาตามที่ดังปานแต่สําหรับខ្ញុំធ្វើតែការងារនៅក្នុងกระทรวงสมาชิก